សិក្សាអំពី Quick Access Toolbar Quick Access Toolbar គឺសម្រាប់ដាក់ icon បញ្ជាការងារនៅលើ Toolbar អញ្ចឹងយើងមើលរបៀបប្រើអញ្ចឹងនៅលើ Microsoft Excel 2010យើងអញ្ចឹងខាងលើនេះឯងគេហៅថា Quick Access Toolbar មានដូចជា Save Undo Redo អញ្ចឹងយើងត្រូវការដាក់បន្ថែមទៀតទី1គ្រាន់យើងคลิกលើសញ្ញាព្រួញនឹងរួចយកពាក្យ iconរួចយកឈ្មោះណាមួយដែលយើងចង់ដាក់ឧទាហរណ៍คลิกលើពាក្យថា print preview and print អញ្ចឹងពេលហ្នឹងចេញ icon print preview and print នៅលើនេះមួយទៀតឬយើងคลิกលើសញ្ញាព្រួញហ្នឹងមកយើងคลิกលើពាក្យថា open ពេលហ្នឹងចេញ open មកទៀតហើយណាឬក៏យើងចង់ add បាទ comment ផ្សេងទៀតដូចជា word art អញ្ចឹងទីមួយយើងคลิกលើសញ្ញាព្រួញហ្នឹងដដែលរួចយកពាក្យថា more commentតបមកទៀតគឺត្រង់កន្លែងបាទឈូសcomment from នេះគឺយើងคลิกយកពាក្យថា all comment បាទបន្ទាប់មកទៀតគឺយើងជ្រើសរើសយើងត្រូវការ word art ចឹងយើងទាញចុះក្រោមមក row ក្បាល W បាទទាញចុះក្រោមផុតមកបាទនេះចឹង word art គឺយើងឃើញពាក្យ word art ហើយយើងคลิกលើហ្នឹងរួចចុចពាក្យ add រួចចុចពាក្យ ok បាទអញ្ចឹងពេលហ្នឹងគឺយើងមានចេញបាទ word art មួយនៅខាងលើនេះតែម្ដងremove quick access toolbar គឺលុបចោលនៅ icon នៅខាងលើ quick access toolbar ដូចគ្នាដែរគឺយើងគ្រាន់តែចុចមកសញ្ញាព្រួញលើ quick access toolbar រួចយកពាក្យថា more comment តបមកទៀតយើងជ្រើសរើសមកឧទាហរណ៍ word art ហ្នឹងคลิกនៅហ្នឹងរួចចុចពាក្យថាបាទ remove អារួចចុចពាក្យ ok បាទចាប់ពេលហ្នឹងបាត់បាទ word art ហ្នឹងវិញហើយឬម្យ៉ាងទៀតយើងចង់ឲ្យបានលឿនចឹងហ្នឹងគឺយើងមកស្ដាំលើវារួចយកពាក្យថានេះ remove from quick access toolbar ពេលហ្នឹងបាត់តែម្ដង